ជំរាបសួរថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសកំពុងពេញនិយមគឺមីហោះចាមកជូនបងប្អូនណាយើងអាចចម្អិនមុខម្ហូបនេះសម្រាប់ក្រុមគ្រួសារបានយ៉ាងងាយស្រួលជាមួយនឹងវិធីចម្អិនងាយហើយលឿនរហ័សទៀតផងណាបងប្អូនសាកល្បងចម្អិនជាមួយនឹងខ្ញុំណាទើបដឹងថាតើមីនេះមានរសជាតិឆ្ងាញ់ប៉ុណ្ណាចាសម្រាប់មុខម្ហូបមីហោះនេះបងប្អូនពិតជាមានរសជាតិស្រួយឆ្ងាញ់ប្លែកមែនតើណាចាឲ្យប្រសិនបើបងប្អូនទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់នឹងបានឃើញអំពីវិធីចម្អិនមុខម្ហូបពិសេសមួយនេះណាតែកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណាបងប្អូននឹងបានទស្សនានៅមុខម្ហូបថ្មីប្លែកឆ្ងាញ់របស់នាងខ្ញុំជារៀងរាល់ថ្ងៃណាសម្រាប់គ្រឿងផ្សំគឺនាងខ្ញុំមានបង្កងនេះគឺចំនួន4ហ្នឹងគឺទម្ងន់4ខាំណាបងប្អូនចាហើយថ្ងៃនេះដែរគឺនាងខ្ញុំជ្រើសរើសយកមីគីឡូចាមីស្រស់នេះមកចម្អិនណាបងប្អូនសម្រាប់បន្លែវិញថ្ងៃនេះនាងខ្ញុំមានស្ពៃតឿចាឬស្ពៃជើងទាមានការ៉ុតមានផ្សិតចាជាមួយនឹងខ្ញីបន្តិចផងដែរណាបងប្អូនសម្រាប់បន្លែនេះដែរចាប្រសិនបើចង់ញ៉ាំបន្លែអីអាចដាក់តាមចំណង់ចំណូលចិត្តបានណាគ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាខ្ទឹមសចាជាមួយនឹងគ្រឿងសាតេជាមួយនឹងស្ករសអំបិលខ្នុរចាប្រេងខ្យងមាននៅទឹកត្រីទឹកស៊ីអ៊ីវចាមាននៅស្រាចិនជាមួយនឹងទឹកម្ទេសទឹកប៉េងប៉ោះចាចុងក្រោយគឺនាងខ្ញុំមានជាមួយនឹងជីវ៉ាន់ស៊ុយណាបងប្អូនតោះបងប្អូនគ្រឿងផ្សំរបស់នាងខ្ញុំត្រៀមរួចរាល់អស់ហើយយើងទៅចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាឥឡូវគឺនាងខ្ញុំចាប់ផ្ដើមសម្អាតបង្កងចាសម្រាប់សាច់ចាបងប្អូនអាចប្រើសាច់អ្វីក៏បានដែរចាតាមចំណង់ចំណូលចិត្តណាសម្រាប់បង្កងគឺមាននៅវីតាមីន B12 សម្រាប់ជំនួយដល់ទូនាទីខួរក្បាលចាប្រព័ន្ធប្រសាទនិងដំណើរការកោសិកាគ្រាប់ឈាមក្រហមមាននៅអាស៊ីតខ្លាញ់ Omega 3ផ្ដល់នូវគុណប្រយោជន៍ដល់សុខភាពខួរក្បាលនិងបេះដូងទៀតផងចាវាអាចជួយកាត់បន្ថយហានិភ័យគ្រោះថ្នាក់ដាច់សរសៃឈាមខួរក្បាលនិងជំងឺគាំងបេះដូងណាបងប្អូនមាននៅកាល់ស្យូមដែលមានសារៈសំខាន់ជួយទ្រទ្រង់សុខភាពរាងកាយនិងការលូតលាស់របស់ឆ្អឹងទៀតផងណាបន្ទាប់មកគឺរៀបចំបន្លែមាននៅការ៉ុតចាការ៉ុតគឺជួយបន្ថយកកូលេស្តេរ៉ុលក្នុងឈាមកូលេស្តេរ៉ុលក្នុងឈាមខ្ពស់គឺជាកត្តាហានិភ័យមួយដែលត្រូវបានគេស្គាល់ចំពោះជំងឺបេះដូងណាការទទួលទានការ៉ុតត្រូវបានផ្សារភ្ជាប់ទៅនឹងការថយចុះកម្រិតកូលេស្តេរ៉ុលបានយ៉ាងល្អណាបងប្អូនចំណែកផ្សិតវិញគឺមានផ្ទុកកូលេស្តេរ៉ុលទាបល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមទប់ស្កាត់ការលូតលាស់នៃកោសិកាមហារីកការពារពីជំងឺផ្សេងជួយពង្រឹងឆ្អឹងឲ្យរឹងមាំបង្ការភាពស្លេកស្លាំងល្អសម្រាប់សុខភាពបេះដូងរបស់យើងទៀតផងណាបងប្អូនសម្រាប់បន្លែចុងក្រោយរបស់នាងខ្ញុំគឺស្ពៃតឿឬស្ពៃជើងទានេះបងប្អូនក៏សម្បូរទៅដោយសារធាតុចិញ្ចឹមមានដូចជាវីតាមីន C ប៉ូតាស្យូមអាស៊ីតហ្វូលិកនិងកាបូនអ៊ីដ្រាតទៀតផងចាល្អមែនទែនសម្រាប់សុខភាពរបស់យើងណាគ្រឿងផ្សំសម្រាប់ឆាវិញគឺនាងខ្ញុំមានដូចជាខ្ទឹមសចិញ្ច្រាំចាបន្ទាប់មកគឺមានជាមួយនឹងគល់វ៉ាន់ស៊ុយបងប្អូនចាចុងក្រោយគឺខ្ញីចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមលាយទឹកគ្រឿងផ្សំដោយដាក់ទឹកត្រីចំនួន1ស្លាបព្រាបាយចាសម្រាប់ទឹកប្រេងខ្យងគឺនាងខ្ញុំដាក់ចំនួន1ស្លាបព្រាបាយដូចគ្នាណាបងប្អូនចាហើយសម្រាប់ទឹកស៊ីអ៊ីវក៏ដូចគ្នាដែរគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយអំបិលខ្នុរគឺពាក់កណ្ដាលស្លាបព្រាបាយណាចាសម្រាប់ស្ករសវិញគឺនាងខ្ញុំប្រើ1ស្លាបព្រាបាយកន្លះបងប្អូនចាដោយបន្ថែមជាមួយនឹងទឹកម្ទេស1ស្លាបព្រាបាយចាជាមួយនឹងទឹកប៉េងប៉ោះ1ស្លាបព្រាបាយដូចគ្នាចាបន្ទាប់មកគឺគ្រឿងសាតេនេះគឺចំនួន1ស្លាបព្រាបាយដូចគ្នាណាចាយើងកូរគ្រឿងផ្សំនេះឲ្យរលាយសព្វចូលគ្នាចាហើយប្រសិនបើបងប្អូនពិសាប៊ីចេងអាចបន្ថែមប៊ីចេងបានណាចាឥឡូវនេះទឹកគ្រឿងផ្សំរបស់នាងខ្ញុំគឺបានត្រៀមរួចរាល់អស់ហើយណាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនសម្រាប់ប្រេងឆានេះគឺយើងដាក់រាងច្រើនបន្តិចដើម្បីបំពងមីចានៅ
ពេលដែលប្រេងរបស់យើងក្តៅហើយគឺនាងខ្ញុំដាក់មីដើម្បីចូលបំពងណាចាយើងអាចយកមីគីឡូមីស្រស់នេះមកបំពងចម្អិនក៏បានឬក៏យើងអាចប្រើជាមីកញ្ចប់មកចម្អិនក៏បានដូចគ្នាដែរចាបងប្អូនណាអាចដាក់មីចូលបំពងហើយទើបយកចង្កឹះឆ្កឹះមីឡើងដូចនាងខ្ញុំក៏បានដែរឬក៏អាចរុំមីនៅលើចង្កឹះរួចជាស្រេចហើយទើបយើងទម្លាក់ចូលបំពងនៅក្នុងប្រេងក៏បានដូចគ្នាចាហើយម្យ៉ាងវិញទៀតប្រសិនបើបងប្អូនណាមាននៅវិធីសាស្ត្រក្នុងការបំពងបែបណាផ្សេងទៀតណាជួយ comment ចែករំលែកឲ្យនាងខ្ញុំផងណាចាហើយអ្វីដែលសំខាន់គឺយើងត្រូវដួសប្រេងឆាហ្នឹងស្រោចពីលើមីរហូតដល់ឆ្អិនហើយរឹងល្អណាបងប្អូនចាគឺយើងត្រូវដួសប្រេងឆាស្រោចពីលើមីយើងបែបនេះមិនឈប់ទេណាបងប្អូនរហូតដល់មីរបស់យើងហ្នឹងគឺឆ្អិនល្អចានៅពេលដែលមីរបស់យើងឆ្អិនហើយគឺពិតជាមានរសជាតិស្រួយឆ្ងាញ់មែនតើណាឥឡូវនេះមីរបស់នាងខ្ញុំគឺឆ្អិនហើយបងប្អូនក្លិនឈ្ងុយខ្លាំងមែនតើណាចាហើយគឺយើងត្រូវយកមីនេះទុកមួយឡែកសិនណាចាបន្ទាប់មកគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅរួចហើយទៅយើងដាក់ខ្ទឹមសដែលបានចិញ្ច្រាំហ្នឹងចាជាមួយនឹងគល់បន្ស៊ុយចូលខ្លះដែលបន្ថែមជាមួយនឹងខ្ញីចាចូលឆាជាមួយគ្នាឲ្យឡើងឈ្ងុយសិនណានៅពេលដែលខ្ទឹមរបស់យើងឈ្ងុយហើយទើបនាងខ្ញុំដាក់បង្កងនឹងចូលឆាណាបងប្អូនចាដល់នាងខ្ញុំមានបន្ថែមស្រាចិនចំនួន1ស្លាបព្រាបាយដើម្បីធ្វើឲ្យបង្កងរបស់យើងនឹងឈ្ងុយចាតែប្រសិនបើបងប្អូនមិនបាច់ដាក់ក៏បានដែរបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងគ្រឿងផ្សំដែលយើងបានលាយនឹងចំនួន2ស្លាបព្រាបាយគឺយើងធ្វើការឆាបង្កងនេះឲ្យរាងឆ្អិនបន្តិចសិនណាបងប្អូនចារួចហើយបន្ថែមទឹកបន្តិចដើម្បីបង្កងរបស់យើងនឹងចូលជាតិគ្នាបានល្អណាចាឥឡូវនេះឆាបង្កងរបស់យើងគឺឆ្អិនហើយដូច្នេះហើយគឺយើងត្រូវដួសបង្កងនេះទុកមួយឡែកសិនណាចាបន្ទាប់មកគឺយើងដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅទើបដាក់ខ្ទឹមសជាមួយនឹងគល់រំស៊ុយនឹងចូលឆាឲ្យឈ្ងុយចាបន្ទាប់ពីឈ្ងុយហើយគឺនាងខ្ញុំដាក់បន្លែការ៉ុតចូលមុនគេបងប្អូនចាពីព្រោះដោយសារតែបន្លែការ៉ុតនេះគឺរាងរឹងជាងគេណាបន្ទាប់មកគឺបន្ថែមបន្លែផ្សិតចូលចាបន្ទាប់មកគឺនាងខ្ញុំបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបានលាយអំបញ្ញមិញនេះចាទឹកសោសរបស់យើងនេះចូលទាំងអស់តែម្ដងណាយើងឆាបន្លែពីរមុខនេះឲ្យរាងឆ្អិនបន្តិចសិនណាបងប្អូនចាទៅបន្ថែមស្ពៃតឿឬក៏ស្ពៃជើងទានេះចូលឆាក្រោយគេណាបងប្អូន
ចារួចហើយគឺយើងបន្ថែមទឹកបន្តិចណាដើម្បីឲ្យបន្លែរបស់យើងនេះគឺកាន់តែមានរសជាតិឆ្ងាញ់ចាឥឡូវនេះឆាបន្លែរបស់នាងខ្ញុំគឺឆ្អិនហើយចាក្លិនឈ្ងុយមែនតែនចាដួសបន្ថែមដាក់ពីលើមីបំពងរបស់យើងណាធ្វើឲ្យមីរបស់យើងនឹងគឺមានរសជាតិស្រួយចាហើយឆ្ងាញ់ពិសេសប្លែកពីមីឆាណាបងប្អូនពីព្រោះសរសៃមីបងប្អូនគឺស្រួយហើយមានក្លិនឈ្ងុយមែនតែនតែអាចសាកល្បងចម្អិនញ៉ាំជាមួយក្រុមគ្រួសារបានណាមិនពិបាកទេសម្រាប់សាច់និងបន្លែវិញណាបងប្អូនអាចប្រើបន្លែអ្វីសាច់អ្វីក៏បានដែរតាមចំណង់ចំណូលចិត្តណាចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាហើយប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ